អ្នកតងន់សុំមួយថ្ងៃឯណាចាគឺរបៀបថាសុំមួយថ្ងៃហ្នឹងមិនមែនទាំងអស់ហ្នឹងទេគឺបានតែប៉ុណ្្នេះទេអ្នកទាំងអស់គ្នាព្រោះដោយសារតែខ្ញុំលើសជាតិស្ករហើយខ្ញុំតមមកយូរហើយតមឡើង2ខែឥឡូវបានតែប៉ុណ្្នេះគឺគឺមានអារម្មណ៍ថាដូច តែឯងញ៉ាំតែមួយខ្លែបហ្នឹងឯងណា អូខេ ដោយសារតែខែក្រោយជិតដល់វគ្គសម្រាប់ហើយអញ្ចឹងអត់អាចញ៉ាំផ្អែមបានច្រើនទេអញ្ចឹងចង់ញ៉ាំអីញ៉ាំបានតែតិចតិចទេចង់ញ៉ាំ អ្នកគ្នាយល់អត់ថាម៉ាក់ម៉ាក់ណាលើសជាតិស្ករដូចខ្ញុំខ្លះហើយគេឲ្យតមត្រេនហើយតមត្រេននៅក្នុងកំឡុងពេលខែត្រេនទៀតអ្នកនរគ្នាខ្ញុំឈឺចិត្តដល់កម្រិតណាអ្នកនរគ្នាគួរយល់ហើយឥឡូវបានញ៉ាំបានមួយខ្លែបនេះគឺសប្បាយចិត្តហើយព្រោះអីប្តីអត់ដែរឲ្យញ៉ាំទេអ្នកនរគ្នាទូទិញឲ្យម៉ាក់ឲ្យទិញឲ្យប៉ាញ៉ាំមិនក្រោយក៏ដែរបានញ៉ាំដែរតែឥឡូវសុំមកគុណខ្លែបនេះ អត់ទេមកពីគេខ្លាចយកយើងមានបញ្ហាទឹកនោមផ្អែមព្រោះដោយសារត្រេនហ្នឹងផ្អែមខ្លាំងណាស់អំឡុងពេលយើងទងន់ចូល បង គេហា ហ៎ ចឹងខ្លាចញ៉ាំទៅ អត់អីណាហើយមួយខ្លែបហ្នឹងចាមួយខ្លែបហ្នឹងបានហើយទៅ ញ៉ាំ ឲ្យអាចលើស មួយ ហ្នឹងបានទៀតទេ ញ៉ាំមួយខែហ្នឹងហើយចាំមើលស្អែកផឹកវាស់ជាតិស្ករមើលចាំមើលឡើងអត់ ទាចារៀបនឹងមួយទឹកចូលគេងអ្នកទាំងអស់គ្នាគឺខ្ញុំមិនណែនាំជាមួយនឹង foam brand មីសអ្នកទាំងអស់គ្នាខ្ញុំមិនសូវបានលាងឲ្យអ្នកទាំងអស់គ្នាមើលដោយសារអីចាអ្នកទាំងអស់គ្នាដឹងហើយគឺខ្ញុំឆោអត់បានយូរទេអញ្ចឹងហើយគឺខ្ញុំបានតែលើកមកប្រាប់ជូនបងប្អូនទេព្រោះដោយសារ foam brand មីសនេះខ្ញុំប្រើតាំងពីប្រភេទដុំរហូតដល់បំលែងជា foam វិញណាអ្នកទាំងអស់គ្នាចាគឺល្អប្រើខ្លាំងមែនតើជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុនកប់អ្នកទាំងអស់គ្នាមានបញ្ហាមុនកប់អីនោះអ្នកទាំងអស់គ្នាពេលលាង foam ជាមួយនឹង foam brand មីសមកអ្នកទាំងអស់គ្នាគឺមកតាមដៃហ្មងខ្ញុំនិយាយមែន គូឲ្យ10លើ10ហ្មងសំខាន់ច្បាច់មកគឺមាន2ពណ៌អ្នកទាំងអស់គ្នាចាអ្នកទាំងអស់គ្នាធ្លាប់ប្រើ brand មីគឺដឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្វែងរកជាមួយនឹង foam ដែលលាងសម្អាតស្បែកមុខដែលល្អជាពិសេសចាសម្រាប់បងបងដែលគាត់របៀបថាអឺលាងសម្អាតអត់សូវស្អាតទេអ្នកទាំងអស់គ្នាធ្វើឲ្យមុខបងប្អូនគឺឡើងមុនហ្មងប៉ុន្តែ foam brand មីគឺលាងសម្អាតបានល្អខ្លាំងមែនតើអញ្ចឹងអ្នកទាំងអស់គ្នាទិញយកទៅប្រើទៅបងប្អូនខ្ញុំហ៊ានធានាមកព្រោះដោយសារតែខ្ញុំប្រើកាន់ឆ្នាំហើយហើយខ្ញុំបានទៅរោងចក្រផ្ទាល់ផ្ទាល់ពិតពិតទៀតជាមួយនឹង foam brand មីបងប្អូនទាំងអស់គ្នាណាម៉ាក់ម៉ាក់ខាងនេះ34សប្តាហ៍អ្នកទាំងអស់គ្នាប៉ុន្តែ34សប្តាហ៍មិនយប់ឡើងគឺធ្វើទុកខ្លាំងហ្មងឥឡូវខ្ញុំអត់ដឹងកើតអីទេចាខ្ញុំគេងពិបាកគេងខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នានិយាយមែនណាអត់ដឹងថាមកមូលហេតុអីទេបងប្អូនទាំងអស់គ្នាណាខ្លះដែល34សប្តាហ៍ពិបាកគេងខ្លះប្រាប់ខ្ញុំផងបងប្អូនអើយគេងគេងលក់អញ្ចឹងក្រោកពាក់ពាក់កន្លាយប់គេងម៉ោង10ក្រោកម៉ោង2ពេលយប់ធ្វើទុកអន្ធាក់អន្ថើយវិលមុខចង់ក្អួតហើយនិយាយទៅគឺធ្វើទុកហ្មងអត់ដឹងថាកើតអីតែអត់ដឹងថាធ្វើទុកអាចង់ក្អួតហ្នឹងកើតអីហើយទាំងដែលយើងចាស់ខែចិត្តឈប់ចាញ់យូរហ្នឹងទៅដឹងដឹងដឹងធ្វើទុកមកពីមកពីដោយសារអីតែខ្ញុំតាមដានមើលពីរយប់ហើយធ្វើទុកអញ្ចឹងទាំងពីរយប់អ្នកនរគ្នាចូលក្បាល34អ្នកនរគ្នាខ្ញុំ34ស្អែកហ្នឹងហើយស្អែកបាន34សប្តាហ៍ពេញតែម្ដងម៉ាក់ម៉ាក់ដែរដែលមានអាការៈដូចខ្ញុំចាំប្រាប់ខ្ញុំមកគ្រួសារនេះមិនធ្វើអត់ដឹងទេណាគឺដឹងមែនតែនគ្រួសារពីថ្ងៃហ្នឹងគឺជាប់គ្នាហ្មងអ្នកនរគ្នាធ្វើទុកខ្ញុំអត់បានគេងទេហើយបើថាធាក់មែនអ្នកនរគ្នាមួយយប់តភ្លឺសឹងមួយយប់តភ្លឺថ្ងៃឡើងសឹងថ្ងៃឡើងគឺគ្រប់ពេលគ្រប់វេលាគ្រប់ម៉ោងពេលខ្លះតកោបពេលខ្លះធាក់អូយឈឺខ្លាំងណាស់ហឺហ្មងកូនប្រុសមកអូយស្គាល់ជាតិកូនប្រុសហើយអ្នកនរគ្នាធាក់ចង់ធ្លាយធ្លាយមកក្រៅហើយនៅពងញ៉ាំបបរចូលបងប្អូនកុំភ្លេចខមមិនប្រាប់ផងណាហើយឥឡូវហ្នឹងគឺខ្ញុំមកលើកជាមួយនឹងសាន់សេរ៉ូមជាមួយនឹង BB បងប្អូនទាំងអស់គ្នានៅផ្ទះមែនគឺខ្ញុំតែងតែប្រើជាប្រចាំហើយមិញចារបៀបថាលាបហើយបានថតនឹកឃើញថតប្រាប់អ្នកទាំងអស់គ្នានិយាយមែនណាពីមុខនេះបងប្អូនគឺល្អខ្លាំងមែនតើសាន់សេរ៉ូមនេះគឺជួយការពារស្បែកមុខបងប្អូននៅពេលដែលបងប្អូនលាបទៅជួយការពារពលឺថ្ងៃជួយការពារស្បែកមុខបងប្អូនរបៀបថាសម្រាប់បងប្អូនដែលគាត់របៀបថាដើរហាថ្ងៃហុយតលីដីមកអញ្ចឹងទៅស្បែកមុខបងប្អូនឆាប់ឡើងរយអញ្ចឹងណាជួយការពារបានល្អខ្លាំងមែនតើសម្រាប់សាន់សេរ៉ូមនេះហើយប្រើត្រឡប់ក្រោម make up គឺល្អខ្លាំងមែនតើបងប្អូនទាំងអស់គ្នាហើយសម្រាប់ BB វិញសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងសាច់ BB ដែលលាបទៅស្អាត smooth មុខបែកញើសមកអត់មានហូរបតេបតាអ្នកទាំងអស់គ្នាគឺខ្ញុំ recommend ខ្លាំងមែនតើហ្មងជាមួយនឹង BB ជាមួយនឹង Sun Serum brand មីសម្រាប់បងបងដែលគាត់ចង់បានអ្នកទាំងអស់គ្នាអាចរកទិញតាមទីផ្សារបានអ្នកទាំងអស់គ្នាគឺល្អប្រើខ្លាំងមែនតើសម្រាប់ពីមុខនេះបងប្អូនទាំងអស់គ្នាមើលតែស្បែកមុខខ្ញុំទៅបងប្អូនទាំងអស់គ្នាណាខ្ញុំប្រើមកយូរឆ្នាំហើយបងប្អូនក៏ដូរទៅណាទេស្រឡាញ់ជាប់ចិត្តខ្លាំងមែនតើសំខាន់ឥឡូវពិបាករកទិញតាមទីផ្សារខ្លាំងមែនតើអ្នកគ្នាស្រួលមើលនេះ brand មីគឺដាប់នៅក្រោមនឹងហ្មងហើយសំបីតាអាកាគូតនេះណាក៏មានមី sunflower ដែរអ្នកនរគ្នានេះ និយាយទៅគឺពិតពិតចឹងហ្មងចឹងសម្រាប់បងប្អូនគាត់ចង់អាចទិញយកទៅប្រើបានបងប្អូនទាំងអស់គ្នាចាគឺល្អខ្លាំងមែនតើហ្មង។